Chấm riêng phố từ tép này cái chân chỉ group nâng chỉ mệt đấy cam vị thi hong mi bờ miền mong tí pi bàn vờ một chụp lụng nẹt tam ca phân giá. Bạn sồn xoa cung một căn mong tí pi mà chụp một cái này trong sập đá. Bạn mà sầm anh sập hiệp tích đời xa ta đừng ăn xua nó luôn bạn ta thằng ngày nèแบบรูรีlàng vĩnh mà phù hợp sầm anh về đây chọc tới tụi ta này chuyên này tụi sập mà mày ơi được mấy nhân ấy ai tròn trò ban bà ai tao ruồi ót ruồi mà sập đá nữa mà mấyบาดปันไตอย่างน่าก็ได้ปีได้ยังสายจอบเต้าคือประยุทธ์บ่ห้องเมียนั่นคือตู้สับชานเหมือนเต้นแต่ในตามบรรดาแคดกรองโดยเฉพาะในกรองดิจิทัลพนมเปญนั่งในตามบรรดาประเทศมวยจำนวนในกลางประเทศบาดได้ขมายยืนในกลางประเทศนะบาดสู้สกตกปีสกเตะพองมาลาเตียเต้าให้คลายอย่างทาไม่ลูกที่รถเตียอ่อนรถที่หน้าอ่อนเมียนรถเตะvà nếu cho môi khi năng mà khai miền ấy tới na tiết thế và miền ấy miền pê na tới dùng cream na tiết miền là để chơi cái này bởi chlu sao lừa tóc các bạn này miền sẽ chơi bộ đoạt như rồi si thò mặt đà bạch thấy đấy tại na có tới tam thò mặt đà tam tầm lọp chơi thò mặt đà lộ nè và chẳng thế cùng bạch ở pruy bà ròm ấy để tôi tên này chuyên để tôi cầm pung để tôi sẵn an nơi gạo bật tì hết nè bà thời dù khi ông ta cho sai to nhưng ngày muốn bạn pra với ta bởi trong mưa tôi sẵn an cạp sai to hong mít xong cho từ sai than www.hongmit.com bà nâng nẹt nêu gạo bật tì còn trong mưa lá mưa cạp sai to hay nâng nông bật tì mưa của bạn ấy, bạn 300 mưa nơi trong website ấy nhưng mưa to lên tầm bọn bằng tôi mưa chẳng 300 đẹp rồi đẹp nơi trong bờ tê tại chuyên cao cái này nơi trong bờ tê khác còn bạn mưa tôi hết hả và chứ còn mưa nơi trong website và internet mà phần tay sầm nạp và ngày này luôn nè cứ dương miền rương trơn này dương trâu chấm điểm chun tụi tên này chun mà rương lúc cứ miền nấu khét nấu còng bà còng tròn gì kì mà sầm mấy ní có nhẹ phải nấu rương che cà sang nấu ép play về như nó thầm mấy cho rương che cà sang nấu rương ấy kì mà nó che hạt bàn không che đập nhẹ phải ai còn là sầm này để chưa dụ đoàn tây tàu cô spear nó phải đây đập cái like lên Facebook ta mấy tay rương ấy chưa tới bọt chập ấy thế đấy tế hiện dụ đoàn tây từ mưa cả than sang sóng spiên là cả từng miền Tây và luôn phải tới chẳng và tại đấy dạng na cái đó là miền bọt nào tôi lừa lên mà pay bỏ cho mà lên để ọt pay mà tao là sẽ là gì gọi là chìm riệp cùng oi tôi tên là dân trẻ bảo đảm bà cha là những ở dân châu từ rừng tìm mồi ní tẹt tông từ nông một trai con rị ở vột hạt trà mà nẹt nâng cọt miên cua thạnh trà chó rồi hốt đó bao cả ba nâng rồi bong phá đồng bông rị thìn nịp nông pin nâng flap cha phật trai mà nẹt nâng ban chi mà tô đất bờ mà nẹt đại kê qua tha chi mà trai con rị ở vột hạt nâng nông là bươn lươn pệt bông trong cột mình toán cứ chưa tự bốc nâng rồi bong phá đồng bông rị thìn nịp nông pin bản đa ai mình trai con rị ở vột hạt nút cha cứ đua bao cả ba nâng trống rồi bong bay cả ba chân khua flap phim nơi cái lạnh cạn hai chừng này phải trai chỉ nẹp bao mà tô rong rồi bố phá bán rốt kịch luôn cứ thằng này cạn lá nơi mọc đập pí phàm phật mê tia rầm long atret trên chỗ thằng này tp khai phê há nơi khang tập bông phải là đầm bông rồi thành phnom penh tam playlist pi rồi đập bấy canh maha vị thầy premani red nông phần cắt viên vốn khăn prampi makra hai bà tam phân từ phộng chiêm nơi thằng kia chật cái lạnh cạn hai ở đằng tham môn pe đại cạn hai cứ mà tô mahrevo bọc mai liệt hóm bẹ phá lệ tạc cái mùi bế phong rầm bay chật phẩm chỉ khía pi nẹ bạc bó đòi phật trai mà nẹ chỉ nẹ đúc bà mà nẹ tam mà hai vị thầy premani red pi cà tê lệch cái nạ đai mực đôi chùm nách phơi cây phật trai khang lơ cứ bạc mà tô lươn peng buông chồng cột mình toan có chứa tự bốc rồi bong phá đầm bông rồi thằng phnom penh bản đa ao bà rọ ong cùi nơi khang cào plau tự bọc nâng trông rồi bong nu bay cả ba thề khua flap nơi cái lạnh cạn hai phim tay mà đòn chấm này phật trai chỉ nẹ bạc mà tô rong rồi bố phá bán rốt kịch luôn bật phở màu
បរិះដែលបានបាត់បង់ជីវិតត្រូវគេស្គាល់ឈ្មោះថាឡាយបញ្ញវន្តភេទប្រុសអាយុ30ឆ្នាំជាមន្ត្រីកងរាជអាវុធហត្ថយាមនៅក្នុងពហុកីឡាជាតិអូឡ িম্প ពិកមានស្រុកកំណើតនៅភូមិត្រពាំងផ្អើឃុំពងទឹកស្រុករំដួលខេត្តស្វាយរៀងសពត្រូវសមត្ថកិច្ចប្រគល់ឲ្យទៅហ្វាច់ញាតយកទៅធ្វើបន់តាមប្រពៃណីនៅឯស្រុកកំណើតចំណែកម៉ូតូសមត្ថកិច្ចក៏យកទៅរក្សាទុកនៅអធិការចារដ្ឋានខណ្ឌ7មករាដើម្បីធ្វើការស្រាវជ្រាវបន្តទៀតចាបាទនៅក្នុងអត្តសញ្ញាណប័ណ្ណមិញលោកអ្នកឃើញមិញគឺជានាយទាហាននេះអញ្ចឹងគាត់ប្រហែលជាគាត់ផ្លាស់ទៅខាងកងរាជអាវុធហត្ថឬយ៉ាងម៉េចមិញនេះបាទតាមពិតរឿងនឹងចេះលោកអ្នកបាទបើតាមសាក់សីដែលនៅនឹងកន្លែងកើតហេតុគាត់ឃើញថាជិះម៉ូតូអ្នកបើកបរម៉ូតូហ្នឹងគឺស្ត្រីទេបាទអញ្ចឹងគាត់ដប់បរោះម្នាក់ដែលបានរងរបួសដល់រហូតដល់ស្លាប់នេះគឺមកពីទិសខាងរង្វង់មូល Start Olympic បាទរង្វង់មូលមកពីខាងផ្លូវមនីរ៉េតហ្នឹងគឺមកពីខាងខេពីលិចមកកើតបាទអញ្ចឹងនៅពេលនោះគឺបរោះហ្នឹងគាត់ស្រវឹងបាទបរោះនេះគាត់ស្រវឹងបាទអញ្ចឹងគាត់អង្គុយពីខាងក្រោយមនុស្សស្រីហ្នឹងគឺអោបពីខាងក្រោយហ្នឹងបាទដល់ពេលបើកស្រីហ្នឹងមិនដឹងជាស្រវឹងដែរឬយ៉ាងម៉េចទេបើកលឿនមែនតើបាទនៅពេលខាងនោះយើងដឹងហើយគឺបើកខាងស្ដាំដៃហើយតឡាការនៅខាងឆ្វេងទេបាទចុះហេតុអីបានជាទៅបុកក្នុងទៅបុករហូតដល់ខាងឆ្វេងរបងតឡាការនោះដោយសារតែបើកមកដល់កន្លែងហ្នឹងខាងស្រីហ្នឹងគឺបើកបត់លឿនមែនតើស្ដៅទៅបត់ចូលទៅកន្លែងតឡាការហ្នឹងប្រហែលជាចង់ទៅធ្វើនេះដឹងយ៉ាងធ្វើអេតាស៊ីវិលហ្នឹងបាទបានជាទៅអញ្ចឹងទៅបាទអញ្ចឹងបាទតែដូចថាបរោះហ្នឹងគឺស្វឹងខ្លាំងណាបាទគាត់អោបយ៉ាងពេលដែលបើកក្នុងលបឿនលឿនហើយទៅបុកអាខឿនដែលការឡានណាបុកអាខឿននឹងហើយធ្វើឲ្យផ្លោងអ្នកជិះខាងក្រោយហ្នឹងហោះទៅបុកនឹងក្បាលនឹងលបងតឡាការសាលាដំបងនឹងតែម្ដងបាទអញ្ចឹងបើកលឿនមែនតើមិនយឺតទេតែទៅជាខាងស្ត្រីដែលអ្នកបើកនោះអត់អីវិញរងរបួសគេចខ្លួនបាត់ទៅបាទអញ្ចឹងមានតែខាងភាគីខាងស្ត្រីនោះទេបានដឹងច្បាស់ថាមូលហេតុអីបានជាឲ្យខ្លួនបានដប់វិញអញ្ចឹងគាត់ដឹងជាមកពីណាចាមិនដឹងថាយ៉ាងម៉េចយ៉ាងម៉ាព្រោះថាបើហ្វិនជាត្រូវជាហ្វាច់ញាតមិនមែនរត់ចោលគាត់អញ្ចឹងទេចានេះប្រហែលជាមិនមែនហ្វាច់ញាតទេមិនដឹងថាជាគូកំណាន់ឬក៏ជាស្អីក៏យើងមិនដឹងណាចាប្របាក់វិនិច្ឆ័យទេប៉ុន្តែឥឡូវរត់ចោលគាត់បាត់ហើយប៉ុន្តែឥឡូវយើងធ្វើការខាងសមត្ថកិច្ចធ្វើការតាក់ទងទៅហ្វាច់ញាតបានយកសពទៅធ្វើបន់ហើយចាឥឡូវសាច់ញាតមកយកហើយណាប៉ុន្តែខាងស្ត្រីនោះមិនដឹងជាគាត់ត្រូវជាយ៉ាងម៉េចជាមួយនឹងគាត់បាទបែបត្រូវជាចុងជាមួយគាត់ហើយទៅចឹងបាទមានអានុងហើយបាទតែគាត់ស្លាប់បាត់ហើយបាទតោះទៅទៀតឥឡូវយើងចូលទៅមួយរឿងទៀតដែលជាករណីដែលកំពុងតែបើករថយន្តថយចូលសន្តាគារត្រូវរថយន្តមួយគ្រឿងទៀតហ្នឹងបុកបណ្ដាលឲ្យធ្លាក់កាងរថយន្តចាខណៈដែលរថយន្ត Lexus 407 ពណ៌ខ្មៅពាក់ផ្លាកលេខភ្នំពេញ 2F9925 កំពុងបើករយែថយក្រោយចូលសន្តាគារ Riga ចាស្រាប់តែមានរថយន្ត Camry Hybrid ពណ៌ខ្មៅពាក់ផ្លាកលេខភ្នំពេញ 2គុយ 8826 បើកទៅគៀបណ្ដាលឲ្យធ្លាក់កាងមុខរបស់រថយន្ត Lexusហើយគ្រោះថ្នាក់ហ្នឹងគឺបានកាត់ឡើងនៅម៉ោង 10:15 នាទីយប់ថ្ងៃទី 1 សីហានៅចំណុចផ្លូវកម្ពុជាក្រោមក្រុម22ភូមិ7សង្កាត់ហ្វាដេប៉ូទី3ខណ្ឌទួលគោកប្រភពព័ត៌មានពីសន្តិសុខយាមនៅកន្លែងកាត់ហេតុបានលើកឡើងថារថយន្ត Lexus 407កំពុងតែរយែថយក្រោយចូលក្នុងសន្តាគារ Riga ចាស្រាប់តែមានរថយន្ត Hybridធ្វើដំណើរពីលេខទៅកើតមកដល់គឺបានបើកគៀររថយន្ត Lexus ធ្វើឲ្យធ្លាក់កាងខាងមុខហើយក្រោយពេលដែលកើតហេតុនោះរថយន្តទាំងពីរគ្រឿងត្រូវបានគេស្គាល់ថាសុទ្ធតែជាអ្នកធ្វើការរាជការផងនោះបានប្រកែកគ្នាតឹងសរសៃកដាក់គ្នាមួយសន្ទុះទើបបានធ្វើការចរចាគ្នានៅកន្លែងកើតហេតុដោយខាងរថយន្តបង្កបានសងការខូចខាតចំនួន$50ចាទៅឲ្យម្ចាស់រថយន្ត Lexus ដើម្បីបញ្ចប់បញ្ហាកុំឲ្យមានរឿងវែងឆ្ងាយតទៅទៀតចាឥឡូវមិនដឹងជាយ៉ាងម៉េចសម្បូរអ្នកខ្លាចកាមេរ៉ាយ៉ាងនេះមានអីបានគេបានតែចូលកាមេរ៉ាញឹកទៅវាកាន់តែល្បីដូចតារានេះគឺចង់តែឡើងឆាកចង់ងាប់ហើយបាទដល់ពេលបើកន្លែងគ្រោះថ្នាក់វិញគឺដឹងថាអ្នកខ្លះកិច្ចកាមេរ៉ាអ្នកខ្លះអត់ទេឃើញកាមេរ៉ាសប្បាយចង់ចូលបើសិនជាយើងអត់មានខុសអីអត់មានអីដែលត្រូវខ្លាចជាមួយនឹងកាមេរ៉ាទូរទស្សន៍កាមេរ៉ាកាសែតទេលោកអ្នកបាទហើយយើងក៏មិនបានគិតថាហេតុការណ៍ដែលកើតឡើងយើងនិយាយបំផ្លើស
บดเรื่องนู่นเตยยืนในเย่แต่ปีพฤติการในการล้างอย่างไม่ปรับตัวแต่ในชุนในกปุ่งแต่ตัวสนาเนี่ยเรื่องนึงเวการเรื่องไอ้บ้านจีวิตบกจังแต่ปนังเตยอัดเมียนเตอตำเละกบฮอบดเรื่องกล่าวปีกาปเตบ้านจังให้บ้านจีปรมีนในปียุบกลองเมานี่ยืนแต่แต่จูบในพฤติการจิตเจริญเนี่ยคลาก็คืนกามราสบายจัดเตอเนี่ยคลามันสบายจัดเตว่าโดยสารดังถากอดคอแต่เฮ้ยมันจังอ้อยมหาชนแต่กบปุ่งแต่ตุสนาปีปรึกนี่คือกบปุ่งแต่จังมือละเรื่องนั้นไงถ้าใต้เจียนนนาให้เวียงไม่บ้านจีบกจังจนการคลาเตี้ยกี่มือตึกคลายทำไปป้าจอมใส่เงียบบอกก่อนมาจังดังจังมาให้บาลเปเนี่ยได้ประกาศได้เมียนปัญหาเนาะอดจังอ้อยเคยมุกมาให้นางมืออดจังอ้อยใส่เงียบสกอร์มาจังนี้จีปฏิการได้ยังจ้องบางหางตัวแต่ในจนได้กปุ่งแต่รงจำตุสนาห้องเมียแล้วบางหางหายใจหายปีเรื่องหายไม่เนี่ยบกระบองตลาดกาแต่แล้วรุดยนบกจมูกรุดยนบ่าแต่มันเมียนนาเราระบุที่มันเนี่ยบ่าอะไรยังมาต่อเติมมาเรื่องเตี้ยได้จีกะระไนรถยนต์ดักตุ่มนิงฝัมปิงฝัมโป่งจะบ้าตึกบกน้องรถยนต์ดักพลายละเปิดได้ยกตึกบ้าอ้อยมวยในแอปฟ้าดำโกกะบักบ่คือมันยกโยลคเนียจะลูกเปได้บกเนียเพื่อเอาเมียนกาจัดประกันคเนียแต่เว้นแต่มอกโดยจีกะระไนรถยนต์ทนทมตกตุ่มนิงฝัมปิงฝัมโป่งเหมือนเครื่องนี่คือบานบกเนียชมวยน้องรถยนต์ดักพลายละเปิดเป็นรถยนต์ในจำนวนเพลเล็กมา108 ปีแกงปี106 มวยฟังกัดตะกละติใบคันตัวก็กาปีมองดับนังไฟฟ้าประมาณตีจบทั้งไงตีมวยเสียหาไฟในกระแลงกัดให้บานเอาดังท่ารถยนต์ดักตุ่มเด้งฝัมปิงฝัมโป่งทนทมมวยเครื่องปอกคิ้วเปียฝรั่งเล็กกำปงชนะมวยเบอาโฟนมวยมาไพ่บูนบากบอตามเพลเล็กมา108 ปีเป็นเล็กแต่การจำในรถยนต์ตัวริดักละปื้อปอตะประเปียฝรั่งเล็กกำปงปื้อปีอามาไพ่ปี6 ปีบากบอตามเพลเล็กปี6 มวยปีเชิงเตะบงขณะได้ดอยจำนดจะเพลย์ไก่รถยนต์ดักพลายละเปิ้งฉลองจุดพอดฟรับตายรถยนต์ทนทมดักตุ่มนิงฝัมปีฝัมโป่งบกจำเฮียงขังเชงเพื่อเอากระปัดมวยจำเฮียงขังเชงในรถยนต์ดักพลายละเปิ้งนู้จะจำในเนี่ยบ้ารถยนต์ดักตุ่มนิงฝัมปีฝัมโป่งนู้บ้านไหนดังท่ากอดดักตุ่มนิงปีฟ้าโอรไฟยกตะแคงกำปงชนังขณะได้หมักดอยจำในขังเลือรถยนต์ดักพลายละเปิ้งบากบอเรียงเตะเตอจังชบบันเตจังเติมหมกบันเตมันจะบ้าล้อเติมบกนี้แบบนี้แต่มาดองให้ได้ไล่เนี่ยบ้ารถยนต์ดักพลายละเปิ้งเว้นกับบ้านเลือกล่างได้ท่าดักก็ดักพลายละเปิ้งปีแคดกำปอดยกตัวบ้าไอ้มวยเนี่ยไอ้ฝาดำก็เปได้ก็บ้ารถยนต์ฉลองเพลย์จุดพอดหายนึกฟรับแต่รถยนต์ดักตุ่มนิงฝัมปีฝัมโป่งนู้บ้าเลื่อนเป้บ้าตัวบ้ารถยนต์รถบ้าก็จำเฮียงขังเชงเพื่อไอ้ใบกันเจาะนั่งกระปัดจำรถยนต์นั่งจำเฮียงขังเชงไอ้ใครเป้ได้การให้เนี่ยบ้าบอตั้งปีเครื่องเพื่อการจอจาเนียในกลางการให้มันเตยเนียเตะตัวมาตะการจุ่มเนียนวอเวนจรถยนต์ปีเครื่องแต่ดอกไฟในการยาไลในกบอาจารย์จอเพลย์โก้ใช่ใบกระเจาะไอ้เนาะโคตรละเปิ้ลละเปิ้ลขี้มาโยธาเอาโมยบายังเคยไงลูกเนี่ยบารถยนต์นี่คือดักสัมปีสัมปงโพนาบาเนื้อแต่เมียนการล้างต่อแต่เตี้ยจมปูเนี่ยได้ดักสัมปีสัมปงนึงไอ้สมัติการยังกมุนทลอบทาปลาทอกระดาวจมปูรถยนต์ได้ดักปูมาในคลาสเตะคลาสเตะใส่เพลิงได้มาโดยซาแต่กับบาดักตุกตุ่มนิงปูไอ้คางสลากรงพนมปิ้งก็ทลอบเจงในบ่มรามในฝั่งไหนจุ่มเป็นยังกาดักเลือดตุ่มงนให้นึงกาดักปูหูประมาณบางจังสมัติการไอ้ขวดรถยนต์ได้ดักปูนึงยกหมอกดำใบถั่วกับปินในขวดเรียงไงครอยมาให้กรมกึศทาจอดเป็นอะไรเป็นในบอกก็เป็นในปูให้ออเต้นั่นคือเป็นในการอาชีพทำเป็นในคือปูยังไงบางมันปูบางมันเป็นในอ้อยทลายปูเต้คือเนื้อแต่เลือกตึกเช็ดอ้อยเมียนเนี่ยดักจังเตียนมาปูนี้วิจิตรวัตถุเพียบสำหรับฉลองกัดกล่องพองให้ก็กัดบันทอยกับอ้อยรถยนต์คลาก็เจแต่ดักเลือกปีรันยังรถยนต์บอกล้วนได้ไปโชว์หลังเลือบันนี้เหรอยังจังไปเชียร์พนังเฮยสมัติการควอดเต้าคือไปเชียร์บุรุษความโตแต่มันน้องบ่าไว้ได้ก็เถื่อนนี่คือสำหรับทนอบในครองติดครองพนมปิงบ่ก็อ้อยเมียนการล้างจังเตียนบ่าแล้วเรื่องเตะตองหนึ่งเรื่องก็ครูธนาปีนี้นี่ก็ดอกสลายจมูกเคลียร์ตั้งในปลายนี่สำหรับทึนโลในสำหรับสลอจมูกคูกระดามงานมองละเปิดมาบรรดาแล้วครูธนาบ่าใบอ่อนละเปิดบุญดอกไป
បាទតោះបន្តទៀត ចាឥឡូវយើងចូលទៅមួយរឿងទៀតដែលរថយន្ត Highlander ពណ៌ទឹកប្រាក់ពាក់ស្លាកលេខភ្នំពេញ 2F8695 បើកបរដោយជនជាតិស្បែកសត្រូវរថយន្ត Lexus RX 300 ពណ៌សអត់ចាំស្លាកលេខបានបើកទៅគៀធ្វើឲ្យឆ្កូតថ្នាំមួយចំហៀងខាងឆ្វេងធ្វើឲ្យជនជាតិស្បែកខ្មៅនោះចាស្បែកសនោះបាត់ត្រឡប់រថយន្តត្រឡប់ក្រោយក្នុងគោលបំណងដេញតាមរថយន្តបង្កបែរជាជ្រុលចង្កូតទៅបុកនឹងម៉ូតូគប់មូលទឿឲ្យរងរបួសស្រាលទៅវិញគ្រោះថ្នាក់នេះបានកាត់ឡើងនៅម៉ោង 9:50 នាទីយប់ថ្ងៃទី 1 សីហានៅតាមផ្លូវលេខ 47 កែង 90 នៅសង្កាត់ហ្វ្រាស់ចកខណ្ឌដូនពេញសមត្ថកិច្ចនៅកន្លែងកាត់ហេតុប្រាប់ឲ្យដឹងថាមុនពេលកាត់ហេតុរថយន្ត Lexus គឺបើកតាមផ្លូវលេខ 47 ពីត្បូងទៅជើងបានបើកទៅបុករថយន្តតាក់ស៊ីម៉ែតពណ៌ស2គ្រឿងដែលចតនៅចិញ្ចើមផ្លូវរងចាំដឹកម៉ួយបណ្ដាលឲ្យខូចខាតហើយរថយន្តបង្កនឹងព្យាយាមបើករត់គេចក៏ត្រូវរថយន្តតាក់ស៊ីម៉ែតបើកដេញតាមធ្វើឲ្យរថយន្តបង្កបានបើកទៅគៀរថយន្ត Highlander របស់ជនជាតិស្បែកសធ្វើដំណើរក្នុងទិសដៅបញ្ច្រាស់គ្នាធ្វើឲ្យឆ្កូតថ្នាំជញ្ជាំងរថយន្តមួយចំហៀងខាងឆ្វេងរថយន្តបង្កនៅតែបន្តបើករត់គេចបន្តទៀតហើយប្រភពដដែលបន្តទៀតថាពេលដែលជនជាតិស្បែកសដឹងថារថយន្តរបស់គាត់ឆ្កូខូចខាតជញ្ជាំងមួយចំហៀងខាងឆ្វេងបែបនេះគាត់បានបាត់រថយន្តរបស់គាត់ត្រឡប់ក្រោយក្នុងគោលបំណងបើកដេញតាមរថយន្តបង្កស្រាប់តែបួងចង្កូតជ្រុលក៏ទៅបុកនឹងម៉ូតូគប់មូទឿពណ៌ទឹកប្រាក់ពាក់ស្លាកលេខភ្នំពេញ 1F9496 បើកពីត្បូងទៅជើងបណ្ដាលឲ្យដួលរងរបួសស្រាលហើយក្រោយពេលការហែរថយន្ត Highlander ឈប់បន្តបើកទៅមុខទៀតហើយគាត់បានចុះមកធ្វើការចរចាជាមួយនឹងម៉ូតូគប់មូទឿហើយសងសំណង$50បញ្ចប់រឿងទៅចានេះគាត់ចង់ថាមានរថយន្តមួយគ្រឿងទៀតដែលគៀឡានគាត់ណាដល់ពេលដែលគាត់បាត់រថយន្តដេញតាមអញ្ចឹងទៅគាត់ជ្រុលមកបុកម៉ូតូគប់មូនតែម្ដងដេញតាមរថយន្តមួយទៀតបាទហើយមកបុកណាឥឡូវចាប់នោះអត់បានទេត្រូវសងនេះទៀតចាបាទតោះឥឡូវយើងបន្តទៅមួយរឿងទៀតដែលជាករណីជិះម៉ូតូបុកពីអ្នកម្ដាយនិងកូនរងរបួសធ្ងន់ហើយអ្នកជិះម៉ូតូបង្កហ្នឹងគឺដាច់មេជើងបរិះម្នាក់ហ្នឹងរបួសដាច់មេជើងម្ខាងខណៈដែលជិះម៉ូតូលឿនពេកទៅបុកម៉ូតូស្ត្រីពីអ្នកម្ដាយកូនឲ្យរងរបួសធ្ងន់គ្រោះថ្នាក់នេះកើតឡើងនៅម៉ោង 11:10 នាទីយប់ថ្ងៃទី 1 សីហានៅចំណុចផ្លូវលេខ 182 កែង 223 សង្កាត់ផ្សារដេប៉ូទី 1 ខណ្ឌទួលគោកប្រភពព័ត៌មានពីកន្លែងកាត់ហេតុឲ្យដឹងថាម៉ូតូវេវពណ៌ក្រហមពាក់ស្លាកលេខភ្នំពេញ 1F8876 គឺបើកដោយបរិះម្នាក់ក្នុងទិសដៅពីជើងទៅត្បូងតាមផ្លូវលេខ 223 ចំណែកម៉ូតូ ហ្វេ 125 ពណ៌ខ្មៅដែលពាក់ស្លាកលេខភ្នំពេញ 1A គុយ ហ្វេ 181 ជិះគ្នាពីអ្នកម្ដាយនិងកូនស្រីតាមផ្លូវលេខ 182 ពីកើតទៅលិចខណៈដែលដល់ចំណុចកើតហេតុគឺជាផ្លូវកែងម៉ូតូវេវជិះលឿនពេកក៏ជ្រុលទៅបុកម៉ូតូរបស់ស្ត្រីម្ដាយនិងកូនឲ្យដួលបណ្ដាលឲ្យស្ត្រីជាម្ដាយគាត់សន្លប់ស្ដោកស្ដឹងហើយកូនស្រីគឺបាក់ឆ្អឹងដងកំបិតចំណែកអ្នកបើកម៉ូតូបង្កដាច់មេជើងនៅសល់តែស្បែកទឹកលឹកតែប៉ុណ្ណោះដោយក្រោយពេលដែលកើតហេតុអ្នករងរបួសត្រូវយន្តសង្គ្រោះយកទៅព្យាបាលនៅឯមន្ទីរពហុព្យាបាលគីមហ្វុងដែលភាគីទាំងពីរសុទ្ធតែជាសាច់ញាតិមកជួយអន្តរាគមន៍សុទ្ធតែមានសាច់ញាតិមកជួយអន្តរាគមន៍ហើយប្រាប់ថាករណីនេះពួកគេដោះស្រាយដោយខ្លួនឯងនៅកន្លែងកាត់ហេតុដោយមិនចាំបាច់មានការរំខានដល់សមត្ថកិច្ចនោះទេចា៎បាទអញ្ចឹងគេបញ្ចប់បញ្ហានៅកន្លែងហើយចា៎ចប់បញ្ហាអញ្ចឹងសមត្ថកិច្ចគាត់បានមកត្រឹមមកជួយអន្តរាគមន៍មើលឃើញលោថាមានអ្នកមកអន្តរាគមន៍បង្កើតឲ្យទៅជាមានបញ្ហាកើតឡើងទៅវិញបាទអញ្ចឹងគាត់បញ្ចប់ហើយនៅនឹងកន្លែងទៅហើយបាទឥឡូវនេះស្រីឡាសូមពេលទូទាំងនិជនសម្រាប់បន្តិចសិនទៅហើយយើងតិចទៀតយើងនឹងវិលមកជួបគ្នាបន្តទៀតបាទ